ការវាយប្រហារតាមផ្លូវអាកាសរបស់រុស្ស៊ីលើទីក្រុងខឺសុនដែលអ៊ុយក្រែនទើបតែដណ្ដើមបានមកវិញកាលពីពេលថ្មីៗនេះបានសម្លាប់មនុស្សយ៉ាងហោច10នាក់និងរបួស58នាក់នេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអាទិត្យទី25ខែធ្នូឆ្នាំ2022អាជ្ញាធរអ៊ុយក្រែនបានថ្កោលទោសចំពោះការវាយប្រហាររបស់រុស្ស៊ីកាលពីថ្ងៃសៅរ៍ចុងសប្តាហ៍នេះដោយចាត់ទុកថាជាទង្វើសម្លាប់មនុស្សជាការកំសាន្តប៉ុន្តែក្រមមន្ត្រីលើកបន្ទប់ដោយរុស្ស៊ីបានចោទប្រកាន់ថាកងកម្លាំងអ៊ុយក្រែនខ្លួនឯងជាអ្នកដឹកនាំការវាយប្រហារខាងលើដើម្បីទម្លាក់កំហុសលើរុស្ស៊ីបច្ចុប្បន្នរុស្ស៊ីគ្រប់គ្រងតំបន់ខឺសុនភាគច្រើនតែមិនមែនទាំងស្រុងនោះទេបន្ទាប់ពីអ៊ុយក្រែនវាយដណ្ដើមបានទីក្រុងខឺសុនដែលជារដ្ឋធានីនៃតំបន់មួយនេះមកវិញកាលពីខែវិច្ឆិកាកន្លងទៅគូបញ្ជាក់ថាក្រោយត្រឡប់ពីបំពេញទស្សនកិច្ចនៅសហរដ្ឋអាមេរិកជាទីដែលលោកទទួលបានជំនួយអាវុធបន្ថែមពីរដ្ឋបាលលោកជូ Biden លោកប្រធានាធិបតីវ្លាឌីមៀរ ហ្សេឡែនស្គីបានបង្ហោះនៅរូបភាពបង្ហាញពីទិដ្ឋភាពនៅក្នុងទីក្រុងខសិនដោយរថយន្តជាច្រើនគ្រឿងត្រូវភ្លើងឆេះបង្អួចអគារនានារងការបំផ្លិចបំផ្លាញនិងសាកសពមនុស្សផងដែរ